散失，捉不住影，一追趕變更深，前行仍無盡處。人間太大，萬個可能爭猜，算誰共你我相遇？知所不止到此。改寫故事，命裏創傷，為何沒法制止？មន្ត្រីលូវិនហ៊ុយជួបថាដួលក្នុងផ្ទះស្លាប់មុនដល់មន្ទីរពេទ្យលូវិនហ៊ុយមានរហស្សនាមថាតារាលេចធ្លោរបស់ក្រុមប៉ូលីសទើបបានទទួលមេដាយមិនយូរនេះដើម្បីលើកស្ទួយធ្វើប្រយោជន៍ដល់សង្គមថ្នាក់លើមានបញ្ជាឲ្យពួកយើងស៊ើបយ៉ាងស្ងាត់ឆាប់ចាប់ជនល្មើសបានហាមលាតត្រដាងរឿងលម្អិតក្តីថ្នាក់ម៉ាក់សួរខ្ញុំប្រាប់មិនបានផងមើលហើយហេតុអីលាតត្រដាងរឿងលម្អិតមិនបានមានសាស័យច្រើនមែនទេព្រោះលូវិនហ៊ុយជាមុខមាត់របស់ប៉ូលីសថែមទាំងសភាពស្លាប់មើលទៅចាប់ណាស់ថ្នាក់លើគិតថាបើលាតត្រដាងរឿងលម្អិតចេញទៅកាន់តែធ្វើឲ្យគេសង្ស័យលូវិនជាសភាពបរោះខ្ញុំស្គាល់គេច្បាស់គេមិនមែនពួកសាដេនគ្មានចំណូលចិត្តបែបហ្នឹងខ្ញុំដឹងថាលូវិនហ៊ុយជាមនុស្សកំណត់របស់នាងព្រោះតែបែបនេះទើបយើងត្រូវចាត់ការក្តីដោយសម្ងាត់អធិការលីស្ដាប់ខ្ញុំណាក្តីនេះមិនមែនតែសងសឹកថែមទាំងជាប៉ូលីសជនល្មើសកំពុងបញ្ឈឺប៉ូលីសដូចយើងចង់ឲ្យយើងអាម៉ាស់មកសម្រាប់ថានៅពេលនេះយើងមិនអាចចោលភាពទៅរួចគ្រប់យ៉ាងអូខេលោកគ្រាន់តែកំពុងកែកង់ខាត់ពេលមែនតើឯងសញ្ញាអានេះហើយនៅសេងខាឡាន់ចាចេញទៅញ៉ាំបាយទេខ្ញុំចាំមកយកបាយប្រអប់ខ្លាចខ្ញុំណាស់ហេមិនមែនទេទៅយកបាយសិនមិនរំខានទេម្នេះមើលមកឲ្យម៉ាដាមពេលខ្ញុំចេញពីអូហ្វីសអធិការលីនិយាយអីទេអត់ទេគ្រាន់តែឲ្យយើងស៊ើបប្រវត្តិលូវិនហ៊ុយមើលគេតេតនអ្នកណាខ្លះឬមួយមានសត្រូវដែរទេគ្មានអ្វីពិសេសទេមិនថាខ្ញុំប្រាអារម្មណ៍ទេអត់ទេពិតជាគ្មានអធិការគ្រាន់តែឲ្យយើងយកចិត្តទុកដាក់គ្រប់ច្រកក៏មើលតែមួយជ្រុងកុំរំលងតម្រុយអីហើយតែសួរក្រុមគ្រួសារនិងមិត្តភក្តិវិនហ៊ុយហើយនៅចាសួរកាកំពុងសួរឯងមានស៊ើបអត់ថាពេលគេធ្វើកម្មវិធីមាននិយាយអីខ្លះឬទៅណាខ្លះធ្លាប់តែមានរឿងជាមួយអ្នកណាចិនមើលតាមរឿងកម្មវិធីកំពុងស៊ើបហើយបានស៊ើបទេថាគេធ្លាប់ស៊ើបអីខ្លះពេលនៅអង្គភាពស៊ើបអង្កេតអាចជាសត្រូវមកសងសឹកក៏ថាបានបងស៊ើបកំពុងស៊ើបសួរបន្តិចពីព្រឹកមិញនាងទៅធ្វើអីខ្លះខ្ញុំស៊ើបតាម social media ក្រែងមានតម្រុយស៊ើបឃើញអីទេគេប្រើច្រើន social មានកង់ពីរដែលបើកជាសាធារណៈមានកង់ពីរដែលប្រើផ្ទាល់ខ្លួនមានតែប៉ុណ្្នឹងទេហ៎នាងជាប៉ូលីសមកច្រើនឆ្នាំម្ដាយមានអ្នកណាបង្រៀននាងស៊ើបក្តីទេហ៎នាងបានមេដៃយ៉ាងម៉េចកើតកុំថាខ្ញុំគិតតែពីជេមិនព្រមបង្រៀនតាមវិតនាងគួរតែស៊ើបក្តីដែលវិនហ៊ុយធ្លាប់ធ្វើឬអ្នកទោសណាទៅរួចទោសឬមើល comment នៅក្នុងអ៊ីនធឺណិតមានអ្នកណាគំរាមគេខ្លះត្រូវមើលឲ្យអស់តែអន្តការលីឲ្យខ្ញុំឆែកមើល social media របស់គេមើលក្នុងធ្វើម្ដងពីរមុខមិនបានទេហ៎ពួកយើងគ្មានពេលទេបើស៊ើបបែបនេះបន្តទៀតបញ្ជាក់ថាប៉ូលីសគ្មានសមត្ថភាពខ្ញុំមិនចង់ឲ្យអ្នកណាមានរឿងទៀតម៉ាដាមហេតុអីបានជឿជាក់ថាវិនហ៊ុយត្រូវសម្លាប់ព្រោះរឿងស៊ើបក្តីគេប្រហែលជាលេងសប្បាយហួសពេកខ្ញុំជឿជាក់លើវិនហ៊ុយពិតជាការសងសឹកហើយបង្វែរទៅជារឿងសិញគោលដៅគឺមូលបង្កាច់វិនហ៊ុយហើយបំផ្លាញមុខមាត់របស់ប៉ូលីសខ្ញុំត្រូវចាប់ខ្លួនជនល្មើសឲ្យបានលាងមន្ទិលឲ្យគេសូមអញ្ជើញមកខាងនេះមកនាងជាប្រពន្ធវិនហ៊ុយលែងគ្នាមួយរយៈហើយនាងចូលទៅកត់ត្រាចម្លើយផងចាម៉ាដាមខ្ញុំរៀបការជាមួយគេ2ឆ្នាំមុនព្រោះមិនចុះសម្រុងគ្នាក៏លែងគ្នា1ឆ្នាំមុនមិនចេះសម្រុងគ្នាយើងរស់នៅខុសគ្នាខ្លាំងណាស់ឆ្លោះគ្នាតែរហូតធ្វើបាបគ្នាទៅវិញទៅមកគួរប្រញាប់ចែកផ្លូវគ្នាល្អជាងតាមដែលលោកស្រីដឹងចរិតរបស់លូវិនហ៊ុយបែបណាគេចូលចិត្តធ្វើអ្វីជាពិសេសដែរទេពេលយើងនៅជាមួយគ្នាគេរវល់តែពីរឿងការងាររាល់ពី3ថ្ងៃគេទៅ fitness ណាត់ផឹកជាមួយមិត្តភ័ក្តិដោយពេលហ្នឹងគេកំពុងរៀនរឿងអក្រិតកម្មសាយប៊ឺអីមួយយ៉ាងអក្រិតកម្មសាយប៊ឺ
មែនហើយគេថាពេលរៀនទៅតទៅមានឱកាសផ្លាស់ទៅនៅផ្នែកឧក្រិដ្ឋកម្មសាច់ប៊ឺបាន ហើយលោកស្រីដឹងទេគេមានបំណងឬក៏អត់ឬធ្លាប់មានរឿងជាមួយអ្នកណាទេ ពីមុនមិនគួរមានទេតែខ្ញុំលែងគេបានមួយរយៈធំហើយខ្ញុំមិនដឹងរឿងរបស់គេនៅពេលនេះទេ បញ្ជាក់ថាក្រៅពីលេងគ្នាហើយលោកស្រីមិនដែលបានជួបគេសោះ គ្មានជួបសោះ លោកស្រីហ្វឹងសុំសួរបន្តិចធ្លាប់ឃើញទូរស័ព្ទនេះទេនេះគឺជាទូរស័ព្ទមួយទៀតរបស់គេគឺនៅក្នុងរ៉ាកើរបស់គេនៅស្នងការ មិនដែលឃើញទេ តែខាងមុខបន្តិច បាទ ម្នាក់នេះដើរទៅមុខភូមិមកគ្រឹះច្រើនដងគេធ្វើអី គេដឹកម្ហូបនៅហាងអាហារ ឈប់មើលម្នាក់នេះបន្តិចគេអោនមកកាន់កាបូបធំធ្វើអី ឯកសន្តានបញ្ជាក់ថាជាអ្នកប្រេសនីម៉ាដាមនិយាយត្រូវពាក្យឯកសន្តានប្រេសនីទៅបកកហេតុការណ៍កថាបានខ្ញុំកត់ត្រាគេភ្លាមសើប្រវត្តិរបស់គេល្អទេ យិនមើល ចា ជួបអីទេស ួរអ្នកស្រុកហើយអ្នកស្រុកថាលូវិនហ៊ុយជាគ្នាឯងមិនឃើញគេមានខុសធម្មតាហើយគ្មានសត្រូវផង អញ្ចឹងនាងមើលឲ្យច្រើនដងក្រែងផ្្លាត់អី ចាម៉ាដាម បងសើដោះសារទូរស័ព្ទបានហើយនៅ ផ្នែក IT កំពុងតែធ្វើម្ដង អ្នកកសលវិច័យឃើញមូលហេតុការស្លាប់ហើយនៅ នៅទេខ្ញុំកំពុងតែបង្ខំហើយ ញ៉ាំបាយលើកមុនឃើញនាងនិយាយជាមួយពួកគេនាងមានមិត្តភក្តិអ្នកកសលវិច័យមែនទេ មិនមែនអ្នកកសលវិច័យជាជំនួយការ យ៉ាងម៉េចក៏ដោយឲ្យគេមកជួយបន្ទិញឲ្យពួកគេធ្វើក្តីរបស់វិនហ៊ុយសិនឲ្យបន្ទាន់ផង អូខេចាំសាក់មើល មិនមែនសាកតាំងចិត្តបន្តិចទៅសើបអត់ឃើញអីសោះបើពឹងពួកឯងស្លាប់មិនខាន ម៉ាដាមជួបបរិយខ្នោះគេមិនបាននោះទេ នាងរក្សាច្បាប់ដំម្លឹងហ៎មិនដូចនាងសោះ ខ្ញុំមិនបានបន្តឲ្យ រឿងដែលវិនហ៊ុយស្លាប់ពាក់ព័ន្ធនឹងគេឈ្មោះប៉ូលីសគ្រប់ផ្នែកចាំមើលយើងធ្វើការគ្រប់គ្នាខំបន្តិចទៅ ទទួលបញ្ជាម៉ាដាម ចាយប៉ូលីសបញ្ញាប់រកខ្ញុំមានកាយដែរ បាទរបាយការណ៍ឲ្យនៅ កំពុងសរសេរនាងទៅវិញសិនទៅបានចាំខ្ញុំទេប្រាប់ ខ្ញុំមិនតែទេខ្ញុំនៅនេះល្អជាងនៅស្ងាត់ល្អហើយបាទខ្ញុំទៅវិញនាងមកតែខ្មាំងតាមសួរតែពីតម្រុយថ្នាក់ផឹកទឹកនៅត្រូវមាត់ណា មករយៈនេះខ្ញុំបង្ខំធ្វើការពេទ្យកសលវិច័យ2នាក់ចូលនិវត្តន៍មានមនុស្សមិនគ្រប់ទេ ខ្ញុំមិនបង្ខំឯងទេតែនេះមកតែខ្មាំងបញ្ញាប់ណាស់ចង់បានលទ្ធផលកសលវិច័យដល់ថ្នាក់ឲ្យខ្ញុំប្រើខ្សែបង្ខំឲ្យខ្ញុំចាំមើលដើម្បីបង្ខំពួកឯង សម្រាប់ថានាងមន្ទីរខ្មាំងនិងលូវិនហ៊ុយត្រូវជាស្អីនឹងគ្នាទៅលើកមុនលូវិនហ៊ុយចាញ់ឈាមតែងទួញនាងមន្ទីរខ្មាំងបារម្ភនឹងគេណាបើថានាងមន្ទីរខ្មាំងជាម៉ែរបស់លូវិនហ៊ុយនោះខ្ញុំពិតជាជឿ ណែកុំនិយាយផ្ដេសផ្ដាសខ្ញុំថាពួកគេគ្រាន់តែជាមិត្តភក្តិទេ មិត្តភក្តិក៏មានច្រើនប្រភេទណាស់ដែរ ថ្ងៃហ្នឹងខ្ញុំសួរប្រពន្ធមុនលូវិនហ៊ុយនាងជាស្រីខុសពីនាងមកតែខ្មាំងណាលូវិនហ៊ុយមិនស្រឡាញ់នាងមកតែខ្មាំងនោះទេ ចំណូលចិត្តមនុស្សយើងក៏អាចប្រែប្រួលបានដែរ ចំណូលចិត្តឯងក៏ប្រែប្រួលមែនទេរយៈនេះមិនសូវឃើញឯងនឹងដុកទ័រសោះកំពុងតែធ្វើអី ខ្ញុំរវល់ខ្លាំងពិតមែនពីមុននេះជួយដុកទ័ររើផ្ទះមករយៈនេះត្រូវវះកាត់ញឹកញាប់ចុះពីធ្វើការហើយត្រូវសរសេររបាយការណ៍ផ្ទាល់ខ្លួនរវល់ខ្លាំងណាស់ ហើយដុកទ័រ ដុកទ័រក៏ដូចមុនដែរទៅព្រានកែការងារវិច័យហើយសរសេរសភៅហើយគេក៏មើលសំណុំរឿងក្តីផ្ទះរបស់តកូលលួយកមកប្រើការនៅក្នុងការងារវិច័យ គេអត់សួរឯងទេអីរយៈនេះខ្ញុំចាំមិនដែរ សួររឿងនេះហ៎មិនចាំបាច់សួររឿងនេះនាងឈឺហ៎កុំធ្វើឲ្យខ្ញុំភ័យមើល លោកអើយខ្ញុំបានន័យថាគេមាននិយាយពីខ្ញុំដែរឬក៏អត់ មិនសុកសុកចាំនិយាយពីនាង អើយហោហេតុពេកពិតមែនចោលណាត់ខ្ញុំពីរដងថែមតែមិននិយាយអីសោះ នាងបន្ទោសដែលគេមិនទៅរកនាងទៅរកគេដោយខ្លួនឯងទៅ អើយហើយតែលេងរស់ហើយខ្ញុំទៅផ្ទះហើយ មែនហើយចាំខ្ញុំមកផ្លែតខ្ញុំមានរបស់ឲ្យប៉ានាងខួរក្បាលមនុស្សយើងចែកជាឆ្វេងស្ដាំខាងលើជាជាន់ខួរក្បាលចន្លោះទំនេររវាងខួរក្បាលនិងលលាសឹងតែគ្មាននោះទេ អូចានណាពេទ្យកសលវិច័យដឹងច្រើនពិតមែនតែហ្មងហើយពេលដែលកាន់ក្បិតគឺជាអ្នកអាជីពណាស់មែនទេ បានមើលបានស្ដាប់ច្រើនចេះខ្លួនឯងហើយបើអ៊ំចង់រៀនចាំខ្ញុំមកបង្រៀនរាល់ថ្ងៃចុះ អូបងចឹងឡនណាស់ ឃើញទេកន្លែងនេះពិសេសណាស់ នឹងស្អី ខួរក្បាលហើយពួកថ្លើមនឹងសួតនៅស្រស់ណាស់នៅមានឈាមនៅឡើយទេ ស្អីគេនឹងទុកផ្ទះខ្ញុំជាស្អីបន្ទប់សពហ៎ឆាប់យកចេញទៅ យកចេញមែនទេខ្ញុំថាស្ងោរស៊ុបខួរក្បាលជ្រូក ខ
ខួរក្បាលជ្រូកហ៎មែនហើយដានខែគឺធ្វើដើម្បីបង្រៀនខ្ញុំទើបទៅដល់កន្លែងលក់សាច់ជ្រូកទាំងព្រឹកគឺទុកគ្រឿងក្នុងជ្រូកឲ្យ អ៊ំស្រីគិតថាខ្ញុំយកគ្រឿងក្នុងមនុស្សមកហ៎មិនបានទេវាខុសច្បាប់ ខ្ញុំមិនដឹងទៅឆ្អើមណាស់ឃើញចង់ក្អួត ធម្មតាគឺឯងធ្វើម្ហូបមានបញ្ហាត្រង់ណាទៅ ខ្ញុំមិនចូលចិត្តបុរសស្មុគគ្រូបែបនេះ បានអញ្ចឹងកុំញ៉ាំខួរក្បាលជ្រូកអីកូលេស្តេរ៉ុលខ្ពស់ទឹកថ្លាមជ្រូកធ្វើសាំចុកថ្លាមជ្រូកចំណែកកលៀនជ្រូកយកមកឆាប្រេងខ្យងធ្វើជាបាយឆាឆ្ងាញ់ និយាយចប់ហើយនៅ ចាប់ហើយ អ៊ំស្រីខ្លាចខ្ញុំធ្វើឲ្យផ្ទះបាយប្រឡាក់មែនទេចាំខ្ញុំសម្បត្តិចុះហើយធ្លាប់ពិសាបេះដូងជ្រូកអាំងដែរទេខ្ញុំធ្វើឲ្យពិសាបានហើយសួតធ្វើស៊ុបល្អដល់សុខភាព ខ្ញុំនៅមមុនណាគ្រាន់តែធ្វើបាត់ថ្នាំលួសព្រលឹង ម៉ែក៏មានកត្រកផ្លែឈើផ្លែភេជប៉ុនផ្លែឈើគ្មានប្រាគីមីសុទ្ធតែរបស់ថ្លៃតែទាំងអស់ណាឲ្យមកសៀប៉ាវអី ម៉ាក់ទិញខ្លួនឯងទេ អូទិញមកខ្លួនឯងចាំបាច់ដាក់កត្រកបង្ហាន់លុយដែរ កូនម៉ាក់គេគ្រាន់តែញ៉ាយកូនកូនមិនទាន់សម្រេចចិត្តទេហ៎ ខ្ញុំសម្រេចចិត្តហើយគេជាមនុស្សល្អណាស់ ល្អត្រង់ណាចូលចិត្តគ្រឿងក្នុងជ្រូកហ៎ញ៉ាំផ្លែឈើវាល្អជាង ម៉ាក់តែជិបសៀប៉ាវមែនទេ អត់ទេ ពេលមុនខ្ញុំមិនល្អគិតតែពីកិច្ចមុខគេពេលនេះគេក៏កិច្ចមុខខ្ញុំវិញខ្ញុំតែក៏គេមិនលើកឆាតក៏មិនឆ្លើយជួបគ្នានៅស្នងការក៏កិច្ចមុខម៉ាក់ជួយតាក់ទងគេបន្តិចទៅ រឿងរបស់ក្មេងៗកុំមករំខានម៉ាក់ ម៉ាក់ អរគុណណាដែលមកជួយលើកអីវ៉ាន់ខ្ញុំ មិនអីទេចាំយើងទៅយកម៉ាស់បិទមុខនៅកួនທາງហើយខ្ញុំជូនទៅហាងវិញ អេបើអញ្ចឹងកុំទៅហាងអីទៅទិញម្ហូបយប់នេះទៅញ៉ាំបាយផ្ទះខ្ញុំ កុំអីល្អជាងខ្ញុំខ្លាចចិត្តអ៊ំស្រី យប់នេះអាឡាន់មកញ៉ាំបាយផ្ទះដែរណា ខ្ញុំធ្វើចិត្តមិនបាននោះទេ ធ្វើចិត្តអីទៅពួកឯងស្និទ្ធស្នាលគ្នាចាំធ្វើចិត្តអីទៀត លើកមុនខ្ញុំសារភាពស្នេហ៍ខើឡាន់ពេលនេះខ្ញុំឃើញនាងមានអារម្មណ៍ថាអាម៉ាស់មុខណាស់អើយ បញ្ជាក់ថាឯងចង់ជួបតែមិនហ៊ានជួបមិនហ៊ានលើកទូរស័ព្ទហើយឯងត្រូវអុកខ្លះបានខែណាប្រើផែនការយកចិត្តឲ្យក្មេកទៅផ្ទះខ្ញុំជាប្រចាំហើយឯងចុះចាញ់ហើយហ៎ ខ្ញុំគួរធ្វើយ៉ាងម៉េចដែរទៅ អាឡាន់ណាជាខ្លួនរបស់ខ្លួនឯងណាមិនស្ដាប់អ្នកណាដងាយទេកាលបើផ្លែឈើជប៉ុនចាញ់គ្រឿងក្នុងជ្រូកអញ្ចឹងត្រូវដូរវិធីផ្សំឯងណានាំអាឡាន់ទៅកន្លែងដែលមិនធ្លាប់ទៅឲ្យគេមានអារម្មណ៍ចម្លែកថ្មីហើយទៅធ្វើអ្វីដែលពួកឯងមិនដែលធ្វើឲ្យអាឡាន់មើលឃើញឯងមួយជ្រុងទៀតណា ហើយចុះបើមិនបានផលវិញនោះ អញ្ចឹងតាមយកចិត្តនាងបន្តទៀតទៅរៀនអុកបន្តិចទៅចិត្តស្មោះឲ្យជាប់ចិត្ត ចិត្តស្មោះឲ្យជាប់ចិត្ត បានលទ្ធផលកសាវិច័យរបស់លោកវិនហ៊ុយហើយពេទ្យប្រាប់ថាលោកវិនហ៊ុយមានរបួសធំពេញរាងកាយរួមទាំងដៃជើងត្រូវចងពាក់ព័ន្ធនឹងការបំពេញផ្លូវភេទថែមទៀត បានឃើញអសអែនៅក្នុងគូតរបស់គេទៀត គួរតែពេលពួកគេកំពុងតែសប្បាយហើយយករបស់ជិតដៃទុកលេងហ្គេមក៏ចាប់យកអសអេសញាត់ចូលក្នុងគូតបន្ថែមការរំភើប ហើយមូលហេតុការស្លាប់ ខ្វះខ្ចាស់ដកដង្ហើមនៅកលោកវិនហ៊ុយមានស្លាកស្នាមការត្រូវរត់កតែវាមានក្បាលខ្សែក្រវ៉ាត់គេដល់ចេញខ្លួនឯងបានតាមិនក៏កើតឡើងបាន រត់ទៅគេលេងថ្នាំលទ្ធផលពិនិត្យឈាមគេជួបសារធាតុជំរុញសបាយហួសហេតុពេកក៏មិនឈប់មិនបាន អូមែនហើយឃើញអ្វីខ្លះនៅក្នុងទូរស័ព្ទដៃរបស់គេ យកទៅលុកសោហើយក្នុងទូរស័ព្ទរបស់គេមានអេបប្រគូច្រើនអេបថែមទាំងគេប្រើជាប្រចាំទៀតផងណ៎ នៅក្នុងទូរស័ព្ទរបស់គេបានឆាតនៃជ័យរឿងផ្លូវភេទជាមួយនឹងខ្ទើយ អូមនុស្សជាមិនស្គាល់មុខមិនស្គាល់ចិត្តមែនមិនស្មានថាលោកវិនហ៊ុយជាមនុស្សបែបនេះ ចុះនាងវិញនៅក្នុងរឿងនេះនាងគិតយ៉ាងម៉េចដែរទៅ ខ្ញុំឆែកមើលប្រវត្តិហើយច្រើនខែមុនវិនហ៊ុយបានទទួលក្តីមួយមកគ្រូឈ្មោះយ៉ាវសឺឡុងត្រូវឃើញថាដេកស្រាត់ននលសន្លប់នៅក្បែរផ្លូវសង្ស័យថាត្រូវរំលោភគួរឲ្យស្ដាយជនរងគ្រោះសម្បត្តិក្តីដូច្នេះទើបខ្ញុំមានហេតុផលជឿថាវិនហ៊ុយចូលរួមក្រុមឆាតដើម្បីស៊ើបក្តីនឹងហើយដែលគេត្រូវសម្លាប់ប្រហែលមកពីជនល្មើសមកសងសឹង ល្អយើងស៊ើបតាមផ្លូវនេះអ្នកនាងជឿនាំអាឡាន់ទៅស៊ើបរឿងយ៉ាវស៊ឺឡុងមើលពាក់ព័ន្ធនឹងក្តីនេះទេ ណែមិនបានមើលទេខ្ញុំនឹងកៅត្រូវឆែកមើលទូរស័ព្ទលោកវិនហ៊ុយបន្តទៀត មែនហើយបងសឿននិយាយត្រូវពួកជើងគឺរពលណាស់
ខ្ញុំចង់ទៅជាមួយម៉ាដាមតែនាងដូចជាចាត់ការឃ្លាវខ្លាជាងឲ្យនាងទៅចុះ អន្តកាលីថ្មីបានប្រព្រឹត្តរវល់ខ្លាំងតែឲ្យមនុស្សប្រុសទៅស៊ើបក្តីជាមួយអន្តកាលជាវមានសវត្ថភាពជាង ខ្ញុំថាឲ្យមនុស្សប្រុសមកនិយាយរឿងបទពិសោធន៍អាក្រក់ៗឲ្យស្រីៗទៅសួរវាងាយស្រួលជាង ឲ្យមនុស្សស្រីទៅឲ្យយាមមើលទៅក៏បានដែរយាមមើលគួរឲ្យទុកចិត្តជាងខ្ញុំឆ្ងាយណាស់ ឲ្យនាងទៅក៏ទៅនេះគឺជាបញ្ជាបំបាយគ្នាទៅធ្វើការចុះ Yes sir ឲ្យនាងរៀនសូត្រពីខ្ញុំនាងមានសំណាងហើយ ម៉ាដាមយ៉ាងសឺឡុង ឈប់សិនចាំឲ្យគេទៅឆ្ងាយពីសាលាជាងនេះសិនលោកយ៉ាស៊ឺឡុងខ្ញុំជាហុងប៉ូលីសអក្រិតកម្មពីព្រឹកមិញបានតាក់ទងលោក ខ្ញុំទៅតាមរយទូរស័ព្ទឲ្យខ្ញុំជួយពួកនឹងអត់បានទេ លោកជួយពួកយើងបានយើងគ្រាន់តែសួរលោកប្រមាណរឿងប៉ុណ្ណឹង យើងចង់ដឹងថាថ្ងៃហ្នឹងការពិតលោកមានរឿងអីទៅលោកឃើញមុខជនល្មើសច្បាស់អន់គេមុខមាត់យ៉ាងម៉េច ខ្ញុំទៅហើយ លោកជាគ្រូសាលាបឋមលោកមិនចង់ឲ្យអ្នកណាដឹងរឿងផ្ទាល់ខ្លួនមិនចង់ឲ្យគេនិយាយដើមទើបយើងមិនសួរលោកនៅមុខសាលាបើមិនមែនអស់ច្រកយើងមិនសួរលោកដែលបាត់ក្តីហើយទេ បាទនឹងដឹងហើយមិនក៏មិនឲ្យខ្ញុំទៅ ប៉ូលីសធ្លាប់ធ្វើក្តីឲ្យលោកមានរឿងខ្ញុំសង្ស័យថាជាជនល្មើសមកសងសឹងសង្ស័យថាលោកផ្ដោតសំណុំរឿងធ្វើឲ្យចាប់ជនល្មើសបាន តាមពិតលោកគ្រាន់តែទៅងាយៗបានហើយប្រាប់ថាថ្ងៃកាត់ហេតុមានរឿងអីទៅគេធ្វើអ្វីលោកខ្លះប៉ុណ្ណឹងគឺបានហើយសំវ មិនបានទេខ្ញុំចាំអីអត់បានហើយ ប៉ូលីសដែលបានជួយលោកស្លាប់ហើយស្លាប់យ៉ាងវេទនាទៀតលោកជួយធ្វើបុរដ្ឋល្អប្រាប់យើងបានទេ ជឿប៉ូលីសយ៉ាងម៉េចទៅខ្ញុំមានសិទ្ធិមិនឆ្លើយម៉ាដាមខ្ញុំនៅបានសឹងស្លាប់ទម្រាំដែលខ្ញុំអាចរួមមកវិញបានខ្ញុំមិនចង់នឹកដល់រឿងថ្ងៃនឹងទៀតទេសូមបងដល់លេងខ្ញុំទៅណា ម៉ាដាមដល់ឡើងគេទៅបែបនេះ គេមិនមែនជនល្មើសមិនចង់សហការសួរទៅក៏គ្មានប្រយោជន៍ដែរ តែពេលនេះយើងគ្មានមុខសញ្ញាទេ ចង់គិតយ៉ាងម៉េចមិនដែលឃើញមនុស្សអាត្មានិយមបែបនេះទេ ផ្លូវក្រហមឆាប់អធិការលីយ៉ាងម៉េច អ្នកទាំងពីរមកវិញជាបន្ទាន់មានអ្នកលាតត្រដាងរឿងក្តីលូវវិនហ៊ុយនៅក្នុងអ៊ីនធឺណិតហើយរឿងសេចក្ដីក៏ត្រូវលាតត្រដាងដែរ អូនេះលោកផ្សាយបណ្ដាទៅនឹង យើងចូលមើលក្នុងអ៊ីនធឺណិតពេលមកតាមផ្លូវហើយមិនក៏មានរឿងលម្អិតច្រើនបែបនេះរបូតចេញបានយើងមិនដែលលាតត្រដាងទេណា ឬមួយមានអ្នកភ្លេចខ្លួនធ្វើឲ្យរបូតចេញទៅ រឿងលម្អិតច្បាស់ណាស់ហើយថាមានអ្នកតាំងចិត្តលេងព័ត៌មាននេះ ថ្ងៃយើងជួបសពមានអ្នកចេញចូលផ្ទះលូវវិនហ៊ុយច្រើនរកមុខអ្នកបញ្ចេញព័ត៌មានពិតជាពិបាកណាស់ នាងមែនទេ ហើយក៏ជាខ្ញុំ នាងស្គាល់មនុស្សច្រើនពេលទៅញ៉ាំបាយជាមួយគ្នាប្រហែលភ្លេចខ្លួនរបូតមាត់ក៏ថាបាន ពិតជាមិនមែនខ្ញុំទេ ណែឈប់នៅក្នុងអ៊ីនធឺណិតទីប្រជុំជនពួកខ្ទើយគឺមានច្រើនអ្នកដែលធ្លាប់ជួបនីអេសពេលឡើងឡានគេហៅក៏ត្រូវឆ្នាំសន្លប់នៅពេលដែលដឹងខ្លួនក៏ដឹងថាត្រូវគេរំលោភមានរបួសសិចសាឌីត ដោយរបួសលូវិនហ៊ុយអញ្ចឹងហើយ យ៉ាស៊ឺឡុងមិញអាចជាម្នាក់ក្នុងចំណោមជនរងគ្រោះព្រោះវិនហ៊ុយសើបជួបរឿងនេះអេបានត្រូវគេសម្លាប់ ថែមកម្លាំងតាមរកនេះអេសហើយចាប់គេមកសួរចម្លើយ តែទោះបញ្ជា ពេលមុនខ្ញុំជួបនាយក S គេដូចជាពួកសាឌីកនាយក S មុំមាត់យ៉ាងម៉េច ខឺឡាន់ញ៉ាំអីសិនទៅកំពុងធ្វើអីមើលទៅដូចជាហត់ណា ហើយក្តីលូវិនហ៊ុយនឹងណាខ្ញុំធ្លាប់តែបានខ្ទើជាមួយនឹងមិត្តភ័ក្តិក្នុងធីមដើម្បីស៊ើបរកមុខសញ្ញារបស់នាយអេសមិនតាន់បានអង្គុយផងពួកនឹងក៏រត់អស់ ប្រកាសហើយប៉ូលីសទៅទាំងធីមទើបពួកគេគិតថាប៉ូលីសមកឆែកឆេរឬគិតថាពួកនាងទៅរករឿង ចាប់បំផុតពួកជនរងគ្រោះកិច្ចមកអស់រលីងហើយរកនាយអេសយ៉ាងម៉េចរាល់ថ្ងៃនេះខ្ញុំទៅស្នងការត្រូវនាយមកទេខ្មាំងជេររហូតតតែអត្តជាខ្ញុំរបាក់ធ្លាក់មកក្រៅអស់ហើយហេ មិនកើតទេនាងរកមុខសញ្ញាតាមអ៊ីនធឺណិតបែបនេះ អញ្ចឹងឲ្យធ្វើយ៉ាងម៉េចត្រូវតែសាក់មើល សើបបែបនេះមិនឃើញមុខសញ្ញានោះទេក្រោកឡើងតើខ្ញុំធ្វើចាំមើលខ្ញុំមើលមានវ៉ែនតាការពារពន្លឺដែរទេ មានក៏តែនៅទីនេះអីណា ខ
ខ្ចីទូរស័ព្ទថតរូបបន្តិចអូខេរួចហើយក៏ដូរឈ្មោះទៅហើយដាក់រូប profile រៀបរយហើយចាំមើលចម្លើយ មិនក៏ដឹងថាមានអ្នកឆ្លើយ profile ដាក់រូបថតដូចជាឈ្មោះទូទៅថែមទាំងការជឿជាក់ទើបពួកគេនឹងឆ្លើយតបយើង ដឹងបែបនេះឲ្យអ្នកមានប័ណ្ណពិសោធន៍ធ្វើហើយខ្ញុំសម្រាប់សិនហើយអញធ្វើអីទៀតទៅ បទពិសោធន៍អីទៅ សាមជោគថ្លាមជ្រូកទៀតហើយទៅឲ្យកុំទិញថ្លាមជ្រូកមកផ្ទះខ្ញុំទៀតម៉ាក់ខ្ញុំមកខ្មៅដូចកូតឆ្នាំងហើយ ប៉ានាងសិក្សារឿងវះកាត់សាកសព អូមើលតែអញស្និទ្ធស្នាលជាមួយប៉ាខ្ញុំណាខ្ញុំខ្លាចប៉ាគិតថាយើងជាសង្សារគ្នាមែនរំខានអញស្លាប់ហើយ ខ្លាចអីទៅបើនាងមកសុំឲ្យខ្ញុំជួយខ្ញុំត្រូវតែសម្ដែងឲ្យស៊ុបអមែនហើយយើងមក selfie ជាមួយគ្នាទៅពេលសៀវប៉ាវឃើញពួកយើងផ្អែមល្ហែមគ្នាគេព្រមចុះចាញ់ដល់ខ្លួនឯងហើយ នេះជាសាមជោគថ្លាមជ្រូកគិតថាជាបង្អែមអីគិតថាផ្អែមល្ហែមគ្នាយ៉ាងម៉េច មានបញ្ហាត្រង់ណាមិនឆ្ងាញ់ទេខ្ញុំធ្វើខ្លួនឯង បានអញប្រកែកណាធ្វើខ្លួនឯងសរសេរថាខ្លួនឯងធ្វើផងមកថារូបតៃ 1 2 3 មិនខ្ញុំបញ្ជូនច្បាប់ដើមឲ្យស្នើការព្រាមហើយខ្ញុំទៅផ្ទះញ៉ាំបាយជាមួយនឹងបាក់ខ្ញុំ កូនត្រូវតែការវិច័យនៅសាលា កាយនៅផ្ទះក៏បានដែរខ្ញុំសន្យានឹងម៉ាក់ថាកំដរគាត់ឲ្យបានញឹកញាប់ ជឿព្រមហើយណាអញ្ចឹង បាទអូខេបាយអាលីជាមនុស្សខ្លាចខ្ពស់តាំងពីនៅក្មេងអ្នកដែលខ្លាចខ្ពស់ហើយទៅលោតពីលើអាគារមិនកាន ដល់ចេញពេញលីសម្រាប់ខ្លួនកម្ពស់ប៉ុណ្នេះគួរតែឈរត្រង់នេះទើបលោតទៅបានតែពាក់ស្បែកជើងមិនក៏គ្មានដានអីសោះអញ្ចឹងឬមានអ្នកចាប់នាងបោះពីលើគេទៅបើមានអ្នកប៉ុនប៉ងរៀបផើងរៀងជាសញ្ញា logo អញ្ចឹងចេញពេញលីគួរតែត្រូវបានគេសម្លាប់តែអាស៊ីម្ចាស់បំណុលត្រូវគេចាប់ខ្លួនហើយនៅមាននរណាសម្លាប់នាងទៀតកម្លាំងជំរុញចិត្តជាថ្មីដានខែលទ្ធផលកសលវិច័យរបស់ចេញពេញលីចេញមកហើយនៅបើបានហើយផ្ញើមកខ្ញុំណាម៉ាក់ មកញ៉ាំបង្អែមសិនទៅ អរគុណ មើលអីកូន ត្រៀមសំណុំរឿងធ្វើសិភៅថ្មី សរសេរទៀតហើយកូនទៅផ្ញើច្បាប់ដើមទៅស្នាក់ការព្រាមតា មើលរយៈនេះជួបរឿងក្តីថ្មីខ្ញុំចង់ប្រើឱកាសពេលនៅចាំបានសរសេរសំណុំរឿងទុកលើក្រោយស្រួលយកមកប្រើ ស៊ីសិនជាឈ្មោះល្អកូនដឹងទេថាកូនកែវិបដិសារីក្នុងចិត្តរបស់ម៉ាក់បាន ម៉ាឥឡូវនេះល្បិចរបស់ម៉ាក់អភិវឌ្ឍឡើងហើយ មើលទៅម៉ាក់ប្រែប្រួលយ៉ាងម៉េច ស្អាតឡើងហើយ ញញឹមច្រើនទៀត មែន មានសាច់មានឈាម អូថាម៉ាក់ថតអី មិនល្អទេ តាមពិតពេលកូនព្រមរើមកនៅជាមួយម៉ាក់ថែមទាំងមីងឈប់ជំទាស់ចិត្តម៉ាក់ហើយម៉ាក់ពិតជាមានក្តីសុខណាតែម៉ាក់ឃើញកូនធ្វើការរាល់ថ្ងៃធ្វើការហត់ណាមើលទៅស្បែកកូនស្ងួតប៉ុណ្ណាចាំម៉ាក់យកលេជំនួយស្បែកមកឲ្យកូនប្រើ មិនបាច់ទេ បើកូនទ្រុឌទ្រោមម៉ាក់ពិតជាពិបាកចិត្តទៀតហើយសាមជោគថ្លាមជ្រូកឆ្ងាញ់ណាស់ខ្ញុំមិនសរសើរកូនខ្លួនឯងទេតែកូនខ្ញុំជាក្មេងល្អស្ដាប់បង្គាប់ណាពេលគេដឹងថាខ្ញុំអបសុកក៏បញ្ញាប់រើមកនៅជាមួយខ្ញុំពេលថ្ងៃឈប់ក៏នាំខ្ញុំទៅដើរលេង អូយពិបាករមែនតែនគួរឲ្យចំណេញណាមិនដឹងថាក្មេងៗសម័យនេះគិតអីមើលដូចកូនស្រីខ្ញុំទៅជិត30ហើយមានប្រុសស្លូតបូតពឹងពាក់បានថែមទាំងតាមចិត្តគ្រប់យ៉ាងមិនយកទៅឆ្លាញ់មនុស្សធ្វើការនៅសាលខ្មោច ធ្វើការនៅសាលខ្មោចចាត់ការមិនយ៉ាប់ដែរកូនប្រុសខ្ញុំក៏មានមិត្តភ័ក្តិធ្វើការនៅសាលខ្មោច
តែគេជាមនុស្សចម្លែកមិនផ្ដល់កិត្តិយសឲ្យខ្ញុំសោះប្រើតែផែនការយកចិត្តឲ្យក្មេងយកចិត្តស្វាមីខ្ញុំត្រូវលួងលោមកូនស្រីថារើសសង្សារកុំរើសតែសង្ហាពេក លោកនេះមានប្រការលើកលែងកូនប្រុសខ្ញុំក៏សង្ហាន់ណាគេជាដុកទ័រពេលនេះជាគ្រូសាកលវិទ្យាល័យថែមទាំងនៅលីវទៀតអេអ្នកខ្ញុំឲ្យមើល អូសង្ហាពិតមែនវ៉ាងលឺជីន ពេលគេមានពេលក៏នាំខ្ញុំទៅរាំគេពូកែយកចិត្តណា អូក្មេងល្អថែមទាំងកតញ្ញូជាប្រុសល្អអញ្ចឹងណែនាំឲ្យកូនស្រីខ្ញុំទៅ នេះសម័យណាហើយនៅចាប់គូទៀតអីពួកយើងរីរាយតែពួកគេមិនព្រមទេ ខ្ញុំនិយាយលេងអេសំទោសបន្ទប់ស្នាក់គ្រូនៅខាងណាដែរ យើងអត់ដឹងទេសំទោស អរគុណសំទោសរំខានបន្តែងខ្ញុំរត់លោកគ្រូហ្វាងលឺជីនបន្ទប់ស្នាក់គេនៅឯណាដែរ ដុកទ័រហ្វាងមិញឃើញនៅហាងកាហ្វេលើឡៃ នៅខាងនេះហ៎ ចា៎ អរគុណ មិនថាអីទេហ៎ បាទអត់ទេ លោកដូចនៅអាយុតិចទេតែមិនដូចជានិស្សិតលោកជាគ្រូហ៎ មែនទេ គ្រូបង្រៀនមុខវិជ្ជាអី បានចិត្តវិជ្ជាជនល្មើស អូយស្ដាប់ទៅចម្លែកណាស់ពិបាករៀនអត់ហើយរៀនចប់ហើយទៅធ្វើការអីបានដែរ ពិបាកឬអត់ស្ថិតនៅលើរៀងខ្លួនចំណែករៀនចប់ឬក៏ធ្វើការអីស្ថិតនៅលើចំណូលចិត្តខ្លួនឯងទេ អូយសំទោស មិនទេ សំទោស អត់មានអាលីអីទេ អត់ទេលោកយកចិត្តទុកដាក់ណាមានសង្សារហើយនៅអត់ទេខ្ញុំឃើញលោកមុខមាត់ស្អាតបាតការសិក្សាល្អនៅមានចរិតល្អទៀតពិតជាមានសង្សារហើយ ខ្ញុំត្រូវទៅបង្រៀនហើយណាមិនទេអរគុណច្រើនលាហើយ សំទោសម្ដងទៀតសំទោសផងណាមករំខានហើយ បាយបាយ មិនអីទេនៅមិនទាន់រៀបការទៅបានហើយ ដានខែ ដឹកទ័រប រិយានេះរវល់ណាស់មែនទេពេលចុះរៀនក៏ទៅវិញភ្លាម អូខេមករយៈនេះទៅផ្ទះចែបលីញឹកញាប់ណាស់ ទៅផ្ទះគេធ្វើអី ទៅរកប៉ាគេលោកអ៊ំសរសេររឿងពាក់ព័ន្ធនឹងពេទ្យកសលវិច័យខ្ញុំត្រូវបង្រៀនរឿងវះកាត់សាកសព លើកមុនឯងថាឯងញ៉ាយចែកប៉ូលីសឯងនិយាយមែនទេ មិនក៏លោកដូចជា stress ម្លេះមករយៈនេះលោកគ្មានពេលចាប់អារម្មណ៍លើពួកយើងសោះហើយចុះលោកមិនទាន់សុំទោសចែកប៉ូលីសទេ សុំទោសហ៎មិនចាំបាច់សុំទោស លោកទទួលពាក្យថាទៅផ្ទះនាងហើយចុងក្រោយក៏ចោលការណាត់ហើយឲ្យខ្ញុំទៅជំនួស ហើយមករយៈនេះនាងយ៉ាងម៉េចដែរ នាងយ៉ាប់ណាស់នាងមកទេសខ្មាំងជេររាល់ថ្ងៃ បាត់ដាំជាវនៅផ្នែកផ្សេងគ្នាតា លោកមិនបានជួបចែកប៉ូលីសយូរនាងមកទេសខ្មាំងផ្លាស់ផ្នែកហើយជាមេចែកប៉ូលីសពេលនេះស៊ើបក្តីលូវិនហ៊ុយជាមួយគ្នាទៀត ហើយស៊ើបដល់ណាហើយ លូវិនហ៊ុយលេងសិចសាឌីតស្លាប់យ៉ាងអាណោចនាងមកទេសខ្មាំងក៏ដាក់សម្ពាធលើធីមគោលដៅគឺបាខ្ទើយទៅស៊ើបសំណុំរឿងជាប្រចាំ យប់នេះឯងទំនេរទេ ដុកទ័រមានផែនការយ៉ាងម៉េច មិនដឹងដែរមើលសិនទៅឯងគិតយ៉ាងម៉េច ក្នុងក្លឹបបែបនេះមាន2នាក់ដែលដឹងរឿងច្រើនបំផុតម្នាក់ជាមេផ្ទះម្នាក់ទៀតគឺ bartender អត់ឃើញមេផ្ទះសោះត្រូវទៅបាហើយ សួស្តីយកអីដែរ សុំស៊ីនៅជែ hotel របស់ទីនេះ រ
រសជាតិពិសេសល្អនេះឈ្មោះអីដែរ Nautic Nautic សំនឹងខ្ញុំណាខ្ញុំក៏គ្មានអី ម៉ែណៃឃើញពួកលោកសោះមកលើកដំបូងហ៎ មែនហើយមិនដែលមកលេងម្ដុំនេះសោះលោកឈ្មោះអីទៅ Parker សួស្ដី Parker ខ្ញុំឈ្មោះ Nixon ខ្ញុំឃើញនៅក្នុងអ៊ីនធឺណិតនិយាយថាម្ដុំនេះមានអ្នកឈ្មោះអីធ្លាប់ឮដែរទេ មិនស្គាល់ទេមិនគេសួរបែបហ្នឹង លោកជា bartender ធ្លាប់ពួនមនុស្សច្រើនមិនក៏ថាមិនដឹងធ្លាប់ឃើញអក្សរនេះទេឬថាជារបស់នេះអេ Parker ផ្លាត់ហើយមើលទៅស្រាមួយកែវនេះគ្មានបានការស្អីទេ មិនចម្លែកទេគេមិនដែលស្គាល់ឯងមិនដែលជួបឯងសុកទៅសួរគេអាចគិតថាឯងគឺជានាយក S ស្ថាប័ន ខ្លាចម្លឹងហ៎ ក្នុងសង្គមនេះច្រើនអ្នកណាស់អកតេចំពោះក្រុមស្នេហ៍ភេទដូចគ្នាទើបពួកគេមិនបានចំហហើយក៏មិនចង់និយាយជាមួយនឹងអ្នកដែលមិនស្គាល់ដែរគេមានហេតុផល ហើយយើងគួរស៊ើបយ៉ាងម៉េចទៅ សួស្ដីមិនសុំទោសផងមិត្តភក្តិខ្ញុំគ្មានចេតនាអាក្រក់នោះទេតាមពិតដែលយើងមកគឺចង់ដឹងរឿងពាក់ព័ន្ធនឹង US គ្រប់គ្នាមកទីនេះដើម្បីផឹកស្រានិយាយគ្នាគ្មាននេះ S ហើយក៏គ្មានជនរងគ្រោះដែរ ខ្ញុំយល់ថាការជាខ្ទើយត្រូវជួបនឹងសម្ពាធច្រើនក្នុងសង្គមតែមិនថាស្នេហាភេទដូចគ្នាទេឬក៏ភេទផ្សេងអីក៏ដោយមានរឿងខ្លាំងក៏ត្រូវការជំនួយការដែរខ្ញុំមិនប្តឹងប៉ូលីសខ្ញុំជាអ្នកអ៊ីនធឺណិតមិនមកសួររឿងផ្ទាល់ខ្លួនលោកទេខ្ញុំជាគ្រូបង្រៀនចិត្តវិទ្យាជនល្មើសខ្ញុំសង្ឃឹមថាខ្ញុំនឹងប្រើចំណេះដឹងរបស់ខ្ញុំចាប់នាយក S ដាក់ទោសឲ្យទាល់តែបានកុំឲ្យមានជនរងគ្រោះបន្តទៀត មកអត់ណា ខ្ញុំនាំពួកគេមកហើយពួកលោកជួយពូជើងបានទេ អញ្ជើញអង្គុយថ្ងៃនេះមិនមែនជាការនិយាយផ្លូវការនោះទេខ្ញុំគ្រាន់ចង់ដឹងរឿងដែលកើតឡើងលើពួកលោកប្រើការវិភាគជនល្មើសរកនាយក S ឲ្យឃើញសិនហើយបញ្ជូនរបាយការណ៍ឲ្យប៉ូលីសដូច្នេះអ្វីដែលពួកលោកនិយាយទាំងអស់គឺជាអាថ៌កំបាំងយ៉ាងពិតប្រាកដផ្ដើមបានហើយនៅ អាឡូចែកប៉ូលីសខ្ញុំនិងដុកទ័រជួយធ្វើការឲ្យនាងហើយមកយកនៅសាលានាងយករបាយការណ៍នេះទៅឲ្យនាងមកទេខ្មាំងទៅ ហើយពួកឯងជួបអ្នកអីហើយហី នៅទេតែអាចដឹងពេលដែលគេលេចមុខវិធីចាត់ការនឹងវគ្គឃ្លាចំណែកទីកន្លែងនឹងកម្លាំងជំរុញចិត្តបកហេតុត្រូវប្រើពេលវិភាគបន្តិច អ្នកទាំងពីរនិយាយគ្នាទៅមានជំនួយការឈឺខ្ញុំទៅជំនួសមានអីតែទៅខ្ញុំចុះ បាន បាយបាយ អរគុណណាស់ដុកទ័ររយៈនេះឯងអត់លេចមុខសោះស្មានតែភ្លេចខ្ញុំហើយ មួយរយៈនេះខ្ញុំរវល់បន្តិចសុំទោសផងណា មិនអីទេពេលនេះឯងជួយធ្វើការខ្ញុំអភ័យទោសឲ្យ ដានខែប្រាប់ថានាងត្រូវមេជេបើខ្ញុំមិនជួយនាងហៅមិត្តភក្តិដែរហីពេលចាប់ក្តីនេះហើយខ្ញុំប៉ាវបាយសុំទោសនាងទៅចុះ ល្អហើយឯងនិយាយឲ្យប្រាប់ឲ្យហើយកុំខុសណាត់ទៀតណា លើកនេះមិនខុសណាត់នោះទេតែពេលនេះសូមធ្វើការសិន ដុកទ័រមានអីឲ្យខ្ញុំជួយឬក៏អត់ ខ្ញុំសុំពេលបន្តិចអញ្ចឹងនាងទៅវិញសិនទៅស្អែកចាំមកទៀត មិនបានទេពេលនេះឯងជួយខ្ញុំបើឲ្យខ្ញុំទៅវិញគ្មានចិត្តទេខ្ញុំជួយរៀបចំអីវ៉ាន់ឲ្យ បើអញ្ចឹងបែបនេះនាងទៅអង្គុយត្រង់នោះសិនទៅ អ
សុំតើដុកទ័រខ្ញុំភ្លេចខ្លួនដេកលក់តែ កាហ្វេទេ ល្អអរគុណ ផឹកកាហ្វេឲ្យឆ្លាស់មុខមាត់សិនទៅ អរគុណ ចុងវិភាគព្រឹត្តិការណ៍បកហេតុរបស់នាយក S ហើយខ្ញុំសរសេរអស់ទៅហើយ អរគុណ កម្ពស់ប្រហែលជា176រូបរាងមានប្រហែលមាំ ជាអ្នកបាក់ឡានខុសច្បាប់ពេលប្រហែលម៉ោង1ទៅម៉ោង3គេអ្នកបាក់ឡានជប៉ុនពណ៌ខ្មៅជាបាន7នាក់រកមួយម្ដុំឡានគួយហ្វាង ហើយនឹងជិនសាជួយប្រើលេខឡានคล้ายៗឲ្យមួយឲ្យលុយសុទ្ធទើបពិបាកក្នុងការតាមដានអះអាងបានថាត្រៀមការទុកជាមុនប្រើហិង្សាដល់ការវាយតប់វាយវត្តចាប់ចងហើយឲ្យខ្វះខ្យល់ដង្ហើមទៀតផងលំដាប់ធ្ងន់ធ្ងរខុសគ្នារៀងរាល់លើកគឺអាចមកពីជីវិតគេមានសម្ពាធច្រើនពេកដោយជាជួបនឹងសម្ពាធក្នុងជីវិតច្រើនបកកក្តីគេបោះចោលច្បាប់ទម្លាប់ក្នុងសង្គម ខ្លាចជាអ្នកគ្រប់គ្រងដែលមានអំណាច ពេលបានរបាយការណ៍ពីដុកទ័រយើងអាចដឹងថានេះជាមនុស្សយ៉ាងម៉េចទិសដៅការស៊ើបអង្កេតរបស់យើងចាប់ផ្ដើមពីឡានខុសច្បាប់នៅតាមការ៉ាសធ្វើឡានផ្សេងៗអូខេ តែទៅបញ្ជា ឆាប់សិនម៉ាដាមមើលនេះទៅ ពេលប្រហែលជាម៉ោង1ទៅម៉ោង3គេបើកឡានជប៉ុនពណ៌ខ្មៅជាបាន7នាក់រកមួយនឹងម្ដុំឡានហ្វាងហើយនឹងជីសាជួយប្រើលេខឡានคล้ายៗ ពួកនេះមានកាយ ពួកយើងប៉ូលីស បាទមានកាយ ខ្ញុំចង់ដឹងថាឡាននេះជារបស់ពួកលោកអត់ មែនហើយ ទីនេះមានបុគ្គលិកប្រុសមានខ្ពស់ធំអាយុ30ទៅ40ឆ្នាំឬអត់ ខ្ញុំប្រាប់ឯងហើយថាធ្វើឡានត្រូវថតរូបធ្វើជាផុសតាង នឹងគឺច្បាយខ្ញុំឆាប់មួយម៉ាយចូលចិត្តជាគីឯងមានអ្វីទេ អរគុណម៉ាដាមដុកទ័របានវិភាគថាអ្នកឯងធ្វើការក្នុងសភាពមានសម្ពាធដូច្នេះពេលបង្កហេតុទើបចង់ឲ្យអ្នកគ្រប់គ្រងឬមួយជាគេ យ៉ាងម៉េចនេះហើយឯងគេធ្វើអី ឃើញហើយសុំកម្លាំងជំនួយផង យ៉ាងម៉េចហើយ មានអីទេ ចាប់បានហើយម្ដង ពូកូជីឯងស្គាល់លូវិនហ៊ុយមែនទេ មែន ថ្ងៃ19ខែមុនថ្ងៃដែលលូវិនហ៊ុយស្លាប់ឯងនៅឯណា ខ្ញុំបានណាត់គេនឹងទៅផ្ទះគេ តើធ្វើអីផ្ទះគេ បើកសេចជប់លៀង ឯងក៏ហក់គេកំពុងស៊ើបឯង មែនគេស៊ើបខ្ញុំថែមទាំងចង់ចាប់ខ្ញុំផងបើបាត់ក្តីហើយចាប់ខ្ញុំក៏មិនបានអីដែរបើគ្រប់គ្នាចាប់អារម្មណ៍ដូចគ្នាក៏សប្បាយជាមួយគ្នារៀងខ្លួន តើមិនរួចទេគេមិនមែនមនុស្សបែបហ្នឹង នេះគឺថាគេគឺជាប៉ូលីសដែលល្អណាស់ទៅអាចមែនពេលដែលគេធ្វើការតែដល់ពេលសប្បាយនោះឈួតជាងខ្ញុំទៀតណា ណែយល់អននិយាយការពិតមកដល់ចម្លើយកុហកទោសធ្ងន់ណាស់ណាត្រូវជាប់គុកយល់ទេឯងនេះព្រៃផ្ដាស់ពេកហើយ ឯងចង់សងសឹងក៏សម្រាប់លូវិនហ៊ុយហើយយកគ្រាប់អក្សរ S ញាត់ចូលគូតគេ ណែក៏មុលមកកែខ្ញុំណាគេនឹងខ្ញុំពេញចិត្តរៀងខ្លួនខ្ញុំមិនបានសម្រាប់គេទេព្រោះលោកមើលទូរស័ព្ទគេហើយនៅគេប្រើឈ្មោះក្នុងអ៊ីនធឺណិតថា MS ហើយគេក៏បានតាក់ទងមកខ្ញុំតាម app Roku ឯងថាថ្ងៃហ្នឹងទៅផ្ទះលូវិនហ៊ុយរួចហើយលេងយ៉ាងម៉េចហើយលេងថ្នាំឬអត់លេងសេចក្ដីអត់ លោកភ្លាលោកសង្ស័យតែខ្ញុំម្នាក់ទេតែចាប់ប្រពន្ធមុនគេមកហើយនៅ បានន័យថាយ៉ាងម៉េច ថ្ងៃហ្នឹងប្រពន្ធមុនគេក៏នៅផ្ទះដែរថែមទាំងលេងសិច3នាក់ជាមួយនឹងពុយជើងទៀត ឆែកមើលទូរស័ព្ទគេមកដាំមើលទៅនេះរូបថតនេះនៅយប់ដែលលូវិនហ៊ុយស្លាប់ ឥឡូវចែកប៉ូលីសយ៉ាងម៉េចចាប់ជនល្មើសបានទេ ចាប់បានហើយតែមើលទៅគេគ្រាន់តែពាក់ព័ន្ធនឹងក្តីល្មើសខាងផ្លូវភេទហើយឃើញកាយ៉ាដៃរបស់គេនៅផ្ទះលូវិនហ៊ុយតែមិនឃើញខ្សែក្រវ៉ាត់ដៃរត់កលូវិនហ៊ុយហើយគ្រប់បៀអក្សរ S ដែលឃើញក្នុងគូរបស់លូវិនហ៊ុយឃើញកាយ៉ាដៃបន្តិចបន្តួចថ្មីបានមិនពេញលេញក៏អាចពិសោធន៍បានថាមិនមែនជារបស់ពូគួយជី ជា
ជាអក្សរ S មែន ជា logo របស់គេខ្ញុំសូមគិតមើលសិនចាំខ្ញុំទៅត្រឡប់ទៅវិញ បានបាយបាយ L S T S ពាក់ព័ន្ធនឹងអក្សរទាំងអស់ឬជាគិតកោបន្តចុះអក្សរ T កាត់ឡើងហើយនៅមានជនរងគ្រោះទៀត